ឥឡូវនេះដល់ពេលដែលបងប្អូនយើងទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នឡើងវិញម្ដងទៀតហើយខ្ញុំនិយាយលើកនេះគឺចង់សំដៅទៅលើការ share social media ការ share ព័ត៌មាននៅលើ Facebook ឬក៏តាមណាអីមួយចឹងទៅព្រោះអីឥឡូវនេះគឺយើងមានរឿងមួយពោះវាបដាបដាហើយហើយចឹងក៏បានចាប់ផ្ដើមឃើញមានបងប្អូនខ្មែរយើងមួយចំនួនគឺគាត់បានចាប់ផ្ដើមផុសអ្វីដែលជាមិនមែនការពិតគឺព័ត៌មានក្លែងក្លាយក្នុងគោលបំណងបំផុសបំផុលក្នុងគោលបំណងអីណាមួយគឺខ្ញុំអត់ដឹងឡើយហើយក៏អត់ខ្វល់ដែរគ្រាន់តែសំខាន់ចង់ផ្ដាំឲ្យបងប្អូនមុននឹង share គឺត្រូវពិនិត្យមើលឲ្យបានច្បាស់ព្រោះឯការ share របស់យើងគឺប្រៀបដូចជាការចែករំលែកមួយទៅកាន់ friend បងប្អូនយើងបន្តទៀតអញ្ចឹងយ៉ាដូច post មួយនេះអញ្ចឹងគឺ post ត្រឹមតែ6ម៉ោងអីទេប៉ុន្តែពេលនេះគឺមានអ្នក like រហូតដល់ឡើង20000ជាងអ្នកហើយអ្នក share វិញគឺ12000ជាងអ្នកគឺច្រើនខ្លាំងមែនតើចំពោះអត្ថន័យខ្លឹមសារ caption អីអ្នកនរគ្នាអាចអានបានខ្លួនឯងខ្ញុំក៏អត់ទាន់បានអានពេញលេញដែរថាវាជាការពិតការពិតប៉ុន្តែអ្វីដែលខ្ញុំដឹងគឺរូបដែលគាត់ដាក់នៅក្នុងទាំងអស់នេះគឺជារូប fake ទេអ្នកនរគ្នាមិនមែនរូប fake ទេចង់និយាយថាវាមិនមែនរូបពីខ្មែរថៃយើងរូបហ្នឹងអាខ្លះមកពីតាំងពីឆ្នាំ2016ក៏មានឆ្នាំ2019ក៏មានដូចរូបនេះវិញអីនេះគឺ air strike ហ្នឹងគឺនៅប្រទេសសេរីតាំងពីឆ្នាំ2016រូបធាននេះវិញគឺគេប្រើ drone ដាក់ជាមួយនឹង night vision អា thermal មើលកម្ដៅហ្នឹងអាហ្នឹងគឺរូបតាំងពី2019ហើយជារូបប្រភេទ stock ដែលមានន័យថាយើងអាចយកទៅប្រើប្រាស់ក្នុងការផ្សាយពាណិជ្ជកម្មប្រើអីទេ So yeah អញ្ចឹងដូចអ្នកនរគ្នាឃើញអញ្ចឹងគឺសុទ្ធតែ fake ទាំងអស់អញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នមុននឹង share ហើយមួយទៀតយើងអាច save រូបហ្នឹងចង់ដឹងថាវាប៉ិនប៉ិតយើងយកទៅដាក់នៅ upload នៅក្នុង Google គឺវាមាន AI overview ឲ្យយើងមើលហ្មង So yeah នៅក្នុងវីដេអូនេះគឺចង់ចែករំលែកឲ្យបងប្អូនតែប៉ុណ្្នឹងទេជៀសវាងយើងយកព័ត៌មានទៅផុសផ្ដេសផ្ដាស់ share ផ្ដេសផ្ដាស់ពួកអាទះលេខ2នេះវាឃើញយើងវាសើចយើងអាយ៉ាស់មាត់ងាប់ឬក៏វាយកអាហ្នឹងចាប់ជាកំហុសយើងវិញទៀត OK អញ្ចឹងមានតែប៉ុណ្្នឹងឯងបើមានអីថ្មីទៀតចាំខ្ញុំ update អ្នកនរគ្នាសូមភ្លេច follow Facebook មួយ TikTok របស់ខ្ញុំនេះផង។